ខ្ញុំបានសូមគោរពជម្រាបសួរចំពោះប្រិយមិត្តទស្សនិកជនបងប្អូនលោកយាយលោកតាទាំងអស់ជាទីគោរពរាប់អានបាទថ្ងៃនេះដែរខ្ញុំបានមានលើកយកនៅអន្តរបានប៉រ៉ាមីនមួយទៀតឲ្យបានតែមានចំណងជើងថាខ្លាំងតាំងពីក្មេងតារាចម្រៀងតនច័ន្ទសីមាមានប្រវត្តិមិនធម្មតានាងគឺជាបាទគឺជានារីតើបានបាទប្រិយមិត្តអ្នកតាមដានប៉រ៉ាមីនសិល្បៈបានដឹងរួចមកហើយថាតារាចម្រៀងតនច័ន្ទសីមាបច្ចុប្បន្ន ជាក្របពេចរបស់ផលិតកម្មកល្យាសីនាវត្រាហើយជាអតិតបៃខនារីក្នុងកម្មវិធីลําดับឆ្នាំពិភពលោក The Voice Cambodia រដូវកាលទី2គេនៅចាំបានថានៅពេលនោះវគ្គបាទនៅក្នុងវគ្គ The Blind Audition បាទតនច័ន្ទសិមាបានលើកយកបទចម្រៀងមួយបទបាទដែលមានចំណងជើងថា កំបាច់ដេញអូនឲ្យគេស្រឡាញ់បាទកំបាច់ដេញអូនឲ្យស្រឡាញ់គេបាទមកបង្ហាញសមត្ថភាពប៉ុន្តែនាងទទួលបានការកុសបូតុង2តារាចម្រៀងអោកសុគន្ធកញ្ញាតាមម្នាក់ទៅណោះក្នុងចំណោមគណៈកម្មការរហូតដល់ទឹក4អ្នកនោះបកការនេះឲ្យទៅគេលើកសរសើរតារាចម្រៀងអោកសុគន្ធកញ្ញាដែលមានភ្នែកមុត បានសម្រាប់ជ្រើសរើសយកនាងខណៈអ្នកផ្សេងទៀតមើលរំលងបាទសមត្ថភាពរបស់នាងនោះហើយទីបំផុតសៃម៉ាក្លាយជាតារាចម្រៀងម្នាក់ដែលល្បីឈ្មោះរហូតអាចចាត់ដៃគូជិរៀងជាមួយកម្ពុជាតារាចម្រៀងពេបសវណ្ណដែលជារៀងចំងរបស់គ្រូបង្រឹកនាងនោះរំលឹកមកក្រោយបន្តិចទៀតមកនៅពេលនោះក៏អឺ អល់ហ្វកុនកញ្ញាមានភ្នែកមុតប៉ុណាស់ក៏ទីបំផុតនាងមើលឃើញពីសមត្ថភាពរបស់បុគ្គជនម្នាក់ទៀតល្អជាងតាន់ច័ន្ទសីមាមកឲ្យសម្រេចចិត្តជ្រឹះរឹសយករូកគេធ្វើឲ្យតាន់ច័ន្ទសីមា plet ក្នុងវគ្គ লাই โซសព្ទាទី4បរាជ័យនៅពេលនោះมันបានឲ្យมันបានធ្វើឲ្យសីមាបាក់ទឹកចិត្តនោះឡើយមកឲ្យ រដ្ឋធ្វើឲ្យនាងតស៊ូរហូតមានលទ្ធផលដោយសារថ្ងៃនេះបានឲ្យសារតែធ្លាប់ឆ្លងកាត់បុពិសោធន៍មកក្នុងជីវិតបែបនេះเติบជារឿយរឿយបាទដល់ចាំសីមាតែងតែបង្ហោះសារធ្វើការលើកទឹកចិត្តដល់អ្នកគ្រប់គ្រងកុំឲ្យបោះបង់ចោលក្តីសង្ឃឹមរបស់ខ្លួននោះត្រូវតែខិតខំតស៊ូជំនះរាល់អุปสรรកដោយការដើរទៅមុខ ជាណេកเนาะបាទជាស្ដាយនៅក្នុងការបង្ហោះរូបដ៏ស្រស់ស្អាតពីកោះសង្សាតនច័ន្ទសិមាបានរំលឹកនៅសារដ៏មានអត្ថន័យក្នុងការលើកទឹកចិត្តថាទឹកសមត្ថធំធេងយ៉ាងណាក៏នៅមានរលកបោកបក់ចុះទម្រាំជីវិតយើងម្នាក់ៗក៏តែងជួបបញ្ហានិងអุปสรรកដូចគ្នា សំខាន់យើងត្រូវងើបឈររងមមដោះស្រាយរាល់បញ្ហានិងខិតខំដើរតាមមុខបំពេញក្តីសុខនិងក្តីស្រមៃរបស់យើងកុំបោះបង់ណាទេសិភាពក៏សំសាការរៀបរပ်ខាងលើនេះជាអ្វីដែលប្រិមត្តអ្នកតាមតាមបធម្មនសិលបៈបានដឹងរួចមកហើយតែ អ្វីដែលអ្នកគាំទ្រមួយចំនួនມັນធ្លាប់ដឹងនោះគឺថាតនច័ន្ទសិមាជាអតីតសះចៃលិភីស្មូតកំណាតលេខ1ប្រចាំខេត្តកែវហើយមាននិស័យសលបៈតាំងពីកម្ពាត់មកដោយនាងមានឪពុកជាមន្ត្រីរាជការម្ដាយជាមេផ្ទះសិមាមានបងប្អូន4នាក់សុទ្ធតែស្រីទាំងអស់បាទហើយនាងក៏ជាកូនទី3នៅក្នុងครូសា សមីមាមាននិស្ស័យលឺសិល្បៈតន្ត្រីតាំងពីនាងទៅប្រមាណមានអាយុ5ឆ្នាំមកម្ល៉េះបាទដោយសារតែនិស្ស័យសិល្បៈដុសដាលក្នុងចិត្តតាំងពីនាយបែបនេះផ្សំនឹងការសិក្សាបញ្ចប់ឋានៈទី12ផងសីមាក៏បានសម្រេចចិត្តចាកចោលភូមិស្រុកឡើងមកបន្តការសិក្សានៅភ្នំពេញនេះដើមឆ្នាំ2017ក្នុងពេលដែលក្នុងពេលនោះដែរ នាងតើបមានអាយុ17ឆ្នាំតែប៉ុណ្ណោះបាទតារាចម្រៀងដែលជាគ្រាប់បែករបស់បល្ល័តកម្មក្លេស៊ីរូបនេះប្រាប់ថានៅលើដីក្រុងគឺមានតែម្នាក់ឯងគ្មានគ្រួសារសាច់ញាតិអ្វីដែលអាចពឹងពាក់បានឡើយដូច្នេះហើយរឿងត្រូវធ្វើគឺត្រូវខំរុះដោយខ្លួនឯងព្រោះស្ថានភាពគ្រួសាររបស់នាង ក៏មិនជាទូធាដែរស្ថានភាពនេះសីមាប្រាប់ថាសំអាងលើទេបកសលសิลปៈចម្រៀងរបស់នាងនាងក៏ចេញរកការងារធ្វើឲ្យជាພ້ອມល្អនៅក្នុងពាកកណ្ដាលឆ្នាំ2017នាងត្រូវបានថការហាងមួយព្រមទទួលយកនាងធ្វើជាតារាចម្រៀងក្នុងហាងរបស់ខ្លួនហើយពេលនោះជីវិតតទៅគឺអ្នករៀនផងធ្វើការផងក៏បានចាប់ដើមឡើង ចូលជ្រៀងក្នុងហាងខាងលើនេះបាទសីមាត្រូវបានថែកែផ្ដាល់ប្រាក់ខែ450ដុល្លារក្នុងមួយខែបាទចំនួននេះតារាស្រីលើកឡើងថាសំលមនឹងអាចឲ្យនាងរស់បានណាស់ទៅហើយបាទហើយរត់តែសบายចិត្តទៅទៀតបាទព្រោះនាងមិនដែលសង្ឃឹមថាសមត្ថភាពជ្រៀងរបស់នាងដែលធ្វើជូនបងប្អូនបងប្អូនទាំងនេះនាងខ្ញុំ បាទដែលធ្វើទៅតាមនិស័យសោះបាទអាចឲ្យនាងរកចំណូលបានគួសសមសម្រាប់គាត់កង់ខ្លួនឯងនិងគាត់កង់ការសិក្សាតាមទៀតបាទក្រោយពីជ្រៀងនៅក្នុងហាងមួយរយៈធំនាងក៏បានឈប់វិញហើយក៏បានដាក់ពាក្យប្រឡងក្នុងកម្មវិធីប្រឡងចម្រៀងលំដាប់ពិភពលោកតវ៉ៃ Cambodia នេះឆ្នាំ2016 ក្រោយពីបានអានអត្ថបទខាងលើនេះរួចមករួមនឹងទស្សនាវីដេអូស្មូតកំណាបរបស់នាងខាងក្រោមនេះអ្នកគាំទ្រច្បាស់ជាលន់មាត់សរសើរថានាងមានប្រវត្តិមិនធម្មតានោះឡើយបាទមិនចឹងអឺតនច័ន្ទសីមាបាទពីនៅក្មេងបាទនាងជាអ្នកដែលទទួលបានជ័យលាភីលេខ1បាទផ្នែកខាងស្មូតបាទហើយអឺ ប្រវត្តិប្រវត្តិរបស់នាងគឺជាកូនបាទមិនអ្នកមិនសូវធុឃាប៉ុន្មានដែរទេបាទគឺរៀននៅភ្នំពេញបាទរៀនតងធ្វើការផងបាទដើម្បីយកលុយបាទជួយសម្រាលបន្តគ្រួសារបាទតែពេលនេះគឺនាងជាក្របពេជ្ររបស់ក្រុមហ៊ុនកល្យសីនវត្រាបាទ បងប្អូនចំពោះការតាមដានទស្សនៈរបស់ព្រៃមិត្តពុកម៉ាយបងប្អូនទុំជ័យលោកស្រីទាំងអស់សូមមេត្តាជួយចុច Subscribe សញ្ញាកណ្ដឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃផងដែរសូមអរគុណសូមគោរពលា